ជំរាបសួរពុកម៉ែបងប្អូនខ្ញុំបាទឈ្មោះកិនហងដែលសប្តាហ៍ថ្ងៃកំពុងតែបម្រើការងារនៅសាធារណរដ្ឋកូរ៉េដែលខ្ញុំបាទនៅតំបន់031ខ្ចង់វីដូអ៊ីឈុនស៊ីខ្ញុំបាទសូមគាំទ្រពេញលំហឹងនៅគម្រោងជីកព្រែកជីកហ្វូណនតាជូដែលតភ្ជាប់ទៅតំបន់ទន្លេមេគង្គគឺតំបន់ទន្លេមេគង្គទៅតំបន់សមុទ្រដែលមានប្រវែង180គីឡូម៉ែត្រដែលបង្កឲ្យមានភាពងាយស្រួលក្នុងការដឹកជញ្ជូននិងកាត់បន្ថយថ្លៃដើមនិងនាំចេញទំនិញផ្សេងៗដែលអាចចំណេញដល់សេដ្ឋកិច្ចជាតិខ្មែរយើងផងដែរសូមអរគុណសូមជម្រាបលាបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទក្នុងនាមខ្ញុំជាប្រជាពលរដ្ឋមួយរូបខ្ញុំពិតជាមានសេចក្តីរីករាយនិងមានមោទនភាពបំផុតនៅពេលដែលរដ្ឋាភិបាលក៏នឹងបង្កើតនូវគម្រោងដែលជួយហ្វូណនបាទដែលជីកដែលជួយហ្វូណនហើយខ្ញុំមានការគ្រប់គ្រងយ៉ាងពេញទំហឹងបាទចំពោះគម្រោងដែលជួយដែលជីកដែលជួយហ្វូណននេះហើយខ្ញុំជឿជាក់ថាគម្រោងនេះនឹងអាចធ្វើឲ្យប្រទេសកម្ពុជាយើងកាន់តែមានការរីកចម្រើននៅវិស័យសេដ្ឋកិច្ចជាតិយើងនឹងកើនឡើងកាន់តែខ្ពស់ហើយជាពិសេសគឺវិស័យទូរគមនាគមន៍ផ្លូវទឹកនេះដែលជាដង្ហើមសេដ្ឋកិច្ចយ៉ាងខ្លាំងដែលអាចធ្វើឲ្យប្រទេសកម្ពុជាយើងកាន់តែមានការរីកចម្រើនហើយជាក់ស្ដែងមួយទីសោតគឺយើងមិនចាំបាច់ពឹងពាក់ទៅលើប្រទេសដទៃទៀតដើម្បីនាំចេញនាំចូលតាមរយៈផ្លូវទឹកផងដែរហើយខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាក៏មិនខុសពីខ្ញុំដែរនឹងមានការគាំទ្រនិងចង់ឲ្យមានឃើញថាប្រៃជីកហ្វូណននេះនឹងឆាប់បានធ្វើឡើងដោយឆាប់ឆាប់ឆាប់បានបញ្ចប់ដោយឆាប់ឆាប់បាទហើយខ្ញុំជឿជាក់ថាសេដ្ឋកិច្ចប្រទេសកម្ពុជាយើងនឹងមានការរីកចម្រើនយ៉ាងខ្លាំងជាពិសេសបើសិនជាបងប្អូនទាំងអស់គ្នាមានការគាំទ្រដូចខ្ញុំដែរខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងធ្វើការសៀបន្តដើម្បីចែកជូនបងប្អូនយើងទាំងអស់គ្នាឲ្យដែលមានការគាំទ្រយើងដូចគ្នាបាទលោកជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះក្នុងនាមខ្ញុំជាប្រជាជនកម្ពុជាមួយរូបសូមសម្ដែងនៅការគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងប្រជាជាតិហ្វូណនដែលជោដែលមានប្រវែង180គីឡូម៉ែត្រដែលឆ្លងកាត់ចំនួន4ខេត្តគឺខេត្តកំពតកែបតាកែវនិងខេត្តកណ្ដាលខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងនេះព្រោះគម្រោងនេះធ្វើឲ្យប្រជាជនកម្ពុជាបានទទួលអត្ថប្រយោជន៍យ៉ាងច្រើនពីគម្រោងប្រជាជាតិហ្វូណននេះផងដែរខ្ញុំបាទសូមគាំទ្រយ៉ាងពេញទំហឹងមួយទៀតគឺខ្ញុំមានសេចក្តីរំភើបជាខ្លាំងដែលគម្រោងមួយនេះក៏បានឆ្លងកាត់នៅខេត្តដែលជាសុខកំណត់របស់ខ្ញុំដែរគឺខេត្តកណ្ដាលសូមអរគុណសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាប្រជាពលរដ្ឋម្នាក់ដែលកំពុងតែរស់នៅក្នុងសាធារណរដ្ឋកូរ៉េនាងខ្ញុំពិតជាសប្បាយរីករាយនឹងមានការគាំទ្រយ៉ាងពេញទំហឹងនៃគម្រោងប្រេជីកហ្វូណនដែលចូលនៅក្នុងប្រទេសកម្ពុជាយើងគម្រោងមួយនេះវាពិតជាវិសេសវិសាលនិងមានអត្ថប្រយោជន៍យ៉ាងខ្លាំងបំផុតនៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងវិស័យដឹកជញ្ជូននៅផ្លូវទឹកមួយនេះនាងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនមិនថានៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្នុងក្រៅប្រទេសចានៅក្រៅប្រទេសមានការគាំទ្រយ៉ាងច្រើនកុះកោនៃគម្រោងមួយនេះហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់សម្ដេចតេជោដែលតែងតែគិតគូរអំពីប្រទេសជាតិធ្វើយ៉ាងណាដើម្បីវិវត្តប្រទេសជាតិរបស់យើងឲ្យមានការអភិវឌ្ឍកាន់តែរីកចម្រើននិងកាន់តែរោគទៅកាន់ភាពសន្តិភាពបន្ថែមទៀតចានាងខ្ញុំសូមអរគុណ
ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរមរុខសូមគាំទ្រយ៉ាងពេញទំហឹងនៅជំហររបស់អគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងដំណើរការនៃការជីកព្រៃជីកហ្វូណនតេជោព្រៃជីកហ្វូណនតេជោគឺជាផ្លូវទឹកប្រវត្តិសាស្ត្រមួយរបស់កម្ពុជាហើយក៏ជាប្រព័ន្ធដោះទឹកនិងស្រោចស្រង់ដំណាំជុំវិញព្រៃជីកហ្វូណនទាំងមូលសូមគាំទ្រយ៉ាងពេញទំហឹងនៃដំណើរការនៃការជីកព្រៃជីកហ្វូណនដើម្បីជាប្រយោជន៍ផលប្រយោជន៍ជូនប្រជាជនកម្ពុជារបស់យើងសូមអរគុណបាទសូមជម្រាបសួរបាទខ្ញុំបាទឈ្មោះញៀនឆេងលីបាទតែជាពលករបម្រើការងារនៅប្រទេសកូរ៉េបាទខ្ញុំបាទសូមគាំទ្រយ៉ាងពេញទំហឹងជាមួយនឹងគម្រោងព្រៃជីកហ្វូណនដៃជោបាទដែលជាគម្រោងផ្ដល់នៅសេដ្ឋកិច្ចដល់ប្រទេសកម្ពុជានៅថ្ងៃអនាគតបាទគឺជាគម្រោងដ៏មហិមាដែលជួយឲ្យកំណើនសេដ្ឋកិច្ចប្រជាជនកម្ពុជាទាំងមូលមានការរីកចម្រើនក៏ដូចជាប្រទេសជាតិកម្ពុជាយើងឲ្យរីកចម្រើននៅថ្ងៃអនាគតផងដែរបាទសូមអរគុណបាទសូមជម្រាបលាបាទសូមគោរពនិងជម្រាបសួរខ្ញុំបាទគឺជាពលករដែលកំពុងតែបម្រើការងារនៅសាធារណរដ្ឋកូរ៉េខ្ញុំបាទសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងនៅការអនុវត្តគម្រោងព្រែកជីកហ្វូណនដេជោដែលជាគម្រោងព្រែកជីកប្រវត្តិសាស្ត្រលើកទី1នៃប្រជាជាតិកម្ពុជាដែលដឹកនាំដោយអតីតនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាគឺសម្តេចហ៊ុនសែនខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងហើយខ្ញុំសង្ឃឹមយ៉ាងមុតមាំថាគម្រោងព្រែកជីកហ្វូណនដេជោនេះនឹងធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាកាន់តែរីកចម្រើនតទៅមុខទៀតជាចុងក្រោយខ្ញុំសូមអំពាវនាវដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួយគាំទ្រនិងផ្សព្វផ្សាយគម្រោងព្រៃជីកហ្វូណនតេជោនេះឲ្យបានច្រើនដើម្បីឲ្យប្រទេសកម្ពុជាយើងរីកចម្រើនកាន់តែខ្លាំងតទៅមុខទៀតសូមអរគុណជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបដែលបានមកបម្រើការងារនៅសាធារណរដ្ឋកូរ៉េខ្ញុំបានឃើញបណ្ដាផ្សាយព័ត៌មានបានចុះផ្សាយពីគម្រោងមួយរបស់រាជរដ្ឋាភិបាលគឺគម្រោងជីកព្រែកជីកហ្វូណនរបស់រាជរដ្ឋាភិបាលចំពោះខ្ញុំមានការគាំទ្រចំពោះគម្រោងមួយនេះព្រោះខ្ញុំគិតថាគម្រោងមួយនេះអាចនឹងជួយទៅដល់សេដ្ឋកិច្ចនៃប្រទេសកម្ពុជាយើងបានមួយផ្នែកផងដែរជាពិសេសគឺផ្នែកចរាចរណ៍ផ្លូវទឹកនិងការនាំទំនិញចេញចូលទៅក្រៅប្រទេសបណ្ដាប្រទេសផ្សេងផ្សេងគឺមានភាពងាយស្រួលគឺជាផ្នែកសំខាន់មួយនៃសេដ្ឋកិច្ចនៃប្រទេសកម្ពុជាអញ្ចឹងហើយខ្ញុំសង្ឃឹមថារាជរដ្ឋាភិបាលនឹងបន្តគម្រោងនេះទៅដោយយ៉ាងរលូននិងជោគជ័យផងដែរចា៎សូមអរគុណ